ដើម្បីទទួលបានព័ត៌មានថ្មីៗពី SC Series សូមអញ្ជើញលោកអ្នកនាង Subscribe Channel YouTube របស់យើងរួចចុចលើរូបកណ្ដឹងនេះជាអ្នករៀបចំផែនការនិងបញ្ជាក្រុមអង្គរៈក្នុងមន្ទីរ PJ ឲ្យបោកគ្រាប់បែកដៃចំនួន4គ្រាប់នៅលើក្រុមតវ៉ាជាកម្មកររោងចក្រនៅមុខរដ្ឋសភាជាតិកាលពីថ្ងៃទី30ខែមីនាឆ្នាំ1997ដែលបានសម្លាប់មនុស្សចំនួន19នាក់និងរងរបួសចំនួន160នាក់បញ្ជាឲ្យឃាតករចេញពីមន្ទីរកងកម្លាំងដូពិសេស911ទៅសម្រាប់អ្នកស្រីពិសិដ្ឋមីលកាតាមបញ្ជារបស់ប៊ុនរ៉ានីនៅកណ្ដាលក្រុងភ្នំពេញកាលពីថ្ងៃទី6ខែកក្កដាឆ្នាំ1999បញ្ជាក្រុមកម្លាំងដូពិសេស911ដដែលឲ្យសម្លាប់អោបរតស្ដីនៅថ្ងៃទី18ខែកុម្ភៈឆ្នាំ2003និងក៏ជាអ្នករៀបចំផែនការនិងបញ្ចុះបញ្ចូលអង្គរៈសំរងស៊ីឲ្យសម្លាប់សំរងស៊ីកាលពីឆ្នាំ2005ផងដែរបញ្ជាក្រុមអង្គរៈមកពីទួលក្រសាំងឲ្យបាញ់ធ្វើគុតព្រះតេជគុណសំប៊ុនធឿននៅក្នុងបរិវេណវត្តលង្កាកាលពីថ្ងៃទី6ខែកុម្ភៈឆ្នាំ2003ក៏ព្រោះតែព្រះគ្រូវិបស្សនាសំប៊ុនធឿនសម្ដែងធម្មទេសនារិះគន់និងប៉ះពាល់ដល់ក្រុមសង្ឃ7មករារបស់ទេពវង្សបញ្ជាក្រុមអង្គរៈហ៊ុនសែនដដែលឲ្យចាប់សឹកព្រះតេជគុណព្រះគ្រូទឹមសខនព្រះចៅអធិការវត្តភ្នំដិនខាងជើងស្រុកគិរីវង្សក្នុងខេត្តតាកែវដែលមានដើមកំណើតខ្មែរក្រោមរួចបញ្ជូនទៅឲ្យយួនដាក់គុកនៅស្រុកយួនរហូតដល់សព្វថ្ងៃហុកឡុងឌីគ្រប់គ្រងតែកម្លាំងនគរបាលជាតិក្រុមពេជ្ឈឃាតក្រុងភ្នំពេញឬហៅថាក្រុមខ្លាហោះតែប៉ុណ្ណោះដូច្នោះបើធៀបកម្លាំងហុកឡុងឌីមិនអាចស្មើជាមួយនឹងហ៊ីងប៊ុនហៀងបានទេហុកឡុងឌីជាអ្នករៀបចំផែនការនិងបញ្ជាសម្លាប់ធុនប៊ុនលីចាងវាងកាសែតឧត្តមគតិខ្មែរដែលជាកាសែតប្រឆាំងដំបូងគ្រប់គ្រងនយោបាយគណបកជាតិខ្មែររបស់សំរងស៊ីកាលពីឆ្នាំ1995បាញ់សម្លាប់ហូសុករដ្ឋលេខាធិការក្រសួងមហាផ្ទៃដែលស្មោះត្រង់ជាមួយនរោត្តមរណរដ្ឋនៅក្នុងក្រសួងមហាផ្ទៃកាលពីឆ្នាំ1997នៅក្នុងព្រឹត្តិការណ៍នៃរដ្ឋប្រហារយោធាបញ្ជាឲ្យសម្លាប់ជីវវិជាប្រធានសហជីពសេរីកម្មករខ្មែរដ៏ល្បីល្បាញនៅកណ្ដាលក្រុងភ្នំពេញកាលពីថ្ងៃទី22ខែមករាឆ្នាំ2004បញ្ជាសម្លាប់ទុយត្រេនិចអ្នកចម្រៀងនិងជាសាស្ត្រាចារ្យភាសាខ្មែរនៅថ្ងៃទី21ខែតុលាឆ្នាំ2004ព្រោះមិនព្រមធ្វើជាប្រពន្ធចុងរបស់ខ្លួនបញ្ជាសម្លាប់រស់សវណ្ណរ៉េតសហការីរបស់លោកជីវវិជានៅថ្ងៃទី7ខែឧសភាឆ្នាំ2004បញ្ជាបាញ់សម្លាប់លោកជូទេពថារិទ្ធអ្នកនិយាយព័ត៌មានវិទ្យុតាព្រំរបស់គណៈបកហ្វុនស៊ីមពេចនិងចុងក្រោយបញ្ជាសម្លាប់លោកខឹមសម្បូរអ្នកសរសេរព័ត៌មានកាសែតមនសិការខ្មែរនិងកូនប្រុសរបស់លោកនៅកណ្ដាលទីក្រុងភ្នំពេញជិតស្តាតអូឡ িম্প ពិកក៏ព្រោះតែលោកខឹមសម្បូរបានដឹងរឿងរ៉ាវដែលហុកឡុងឌីទៅលេងកាស៊ីណូនៅបវត្តព្រំដែនយួនចាញ់អស់លុយពីខ្លួនចៃម្ចាស់កាស៊ីណូច្រើនពេកគេមិនអោយឬទៅចាប់មេការខ្មែរម្នាក់យកទៅបាញ់សម្លាប់ចោលដោយសារតែកំហឹងផ្ទាល់ខ្លួន3ហុយពិសិដ្ឋគ្រប់គ្រងមន្ទីរយុទ្ធសាស្ត្រ PJ ហុយពិសិដ្ឋជាកម្មសិក្សាឃាតកម្មមកពីស្រុកយួនមានជំនាញខាងរៀបចំគ្រឿងផ្ទុះសម្រាប់មនុស្សហុយពិសិដ្ឋជាអ្នករៀបចំផែនការនិងសហការជាមួយហ៊ីងប៊ុនហៀងដើម្បីបោកគ្រាប់បែកចំនួន4គ្រាប់សម្រាប់កម្មករចំនួន19នាក់និងរងរបួស160នាក់នៅមុខរដ្ឋសភាជាតិកាលពីថ្ងៃទី30មិនិនា1997 4ពលរៀមជាមេក្រុមឃាតករខ្ជុំ101មានភារកិច្ចបោកសម្អាតសមាជិកខ្មែរអ្នកតស៊ូមកពីជាយដែនទាំងអស់ដែលនៅសេសសល់ពីក្រោយព្រឹត្តិការណ៍5-6កក្កដា1997មិនព្រមចុះញោមជាមួយហ៊ុនសែនសមាជិកក្រុមអ្នកតស៊ូខ្មែរមកពីជាយដែនរួមមានអតីតទ័ពហ៊ុនស៊ីមពេចនិងអតីតទ័ពខេពេសុទ្ធត្រូវមុខសញ្ញាសម្លាប់ទាំងអស់បើសិនជាអ្នកណាម្នាក់មិនព្រមទទួលយកការតែងតាំងនិងស្របតាមបញ្ជាក្រុងហាណូយពលរឿងថែមទាំងមានភារកិច្ចបន្ថែមទៀតដូចជារៀបចំផែនការដាក់កំហុសលើក្រុមប្រឆាំងនិងបង្កើតចលនាផ្សេងៗយកជាលេសចាប់ខ្លួនឬបន្តសម្លាប់អ្នកជានិយមនៅក្រៅប្រព័ន្ធតុលាការពលរឿងជាអ្នកសម្លាប់និងបញ្ជាសម្លាប់សមាជិកហ៊ុនស៊ីមពេចបកស៊ឿនសាននិងក្រុមចលនានិស្សិតព្រមទាំងព្រះសង្ឃដែលស្លាប់និងបាត់ខ្លួនកាលពីចន្លោះឆ្នាំ1997
នៅឆ្នាំ1999 សាកសពទាំងអស់ដែលពលរឿងសម្រាប់អតីតអ្នកតស៊ូមិនតិចជាងចំនួន 5000 នាក់ទេដែលបានយកទៅកប់ឬទម្លាក់ចោលក្នុងជួរពេជ្រនៅក្នុងតំបន់ស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺ 5. គុនគីមជាមេឃាតករអមរបស់ហ៊ុនសែនដែលទទួលមើលការងាររបស់ហ៊ីងមុនហៀងនិងហុកឡុងឌីក្នុងករណីដែលហ៊ីងមុនហៀងនិងហុកឡុងឌីមានការឆ្លោះឆ្លួយក្នុងការងារព្រោះតែមិនចុះសម្រុងគ្នាកិច្ចការបែបនេះគុនគីមមានភារកិច្ចជាអ្នកបោសសម្អាតឬទទួលធ្វើបន្តតែធានាថាពិតជាបានសម្រេច 100% គុនគីមជាអតីតជំនាញការយួនក្នុងខេត្តកណ្ដាលគឺជាកូនត្រីបក់នៃក្រឡាអុករបស់ហ៊ុនសែនដែលហ៊ុនសែនខំដុសខាត់លើកដំកើងតាំងពីមានឋានៈត្រឹមតែជាអភិបាលរងខេត្តកណ្ដាលរហូតឲ្យបានក្លាយជាអគ្គបញ្ជាការរងទី1ទទួលបន្ទុកសេនាធិការចម្រុះ 6. ហែមពៅគឺជាសេនាធិការពិសេសរបស់ហុកឡុងឌីដែលគ្រប់គ្រងក្រុមមនុស្សដៃដល់មួយចំនួនក្នុងជួរនគរបាលក្រុងភ្នំពេញហែមពៅមានភារកិច្ចបង្កើតសំណុំរឿងសុបនិមិត្តបំបិតសំណុំរឿងឃាតកម្មនិងរៀបចំការចាប់មនុស្សឲ្យទទួលកំហុសជំនួសដោយសារផលប្រយោជន៍បុគ្គលហែមពៅនិងសៅសុខាមិនត្រូវគ្នាទេទាំងពីរនាក់នេះធ្លាប់មានប្រជែងគ្នារហូតដល់មានការភ្ជុំកំភ្លើងដាក់គ្នានៅក្នុងភោជនីយដ្ឋានមួយក្រៅក្រុងភ្នំពេញសំណុំរឿងឃាតកម្មដែលសម្លាប់មនុស្សកណ្ដាលថ្ងៃទាំងអស់នៅភ្នំពេញគឺហែមពៅជាអ្នកបើកនិងបិទសំណុំព្រមទាំងបង្វិលសំណុំរឿងឃាតកម្មទាំងនោះតាមបញ្ជារបស់ហុកឡុងឌីដោយសារហែមពៅជាអ្នកអនុវត្តបញ្ជាសម្លាប់មនុស្សផ្ទាល់ផងនិងជាអ្នករៀបចំសម្អាតសំណុំរឿងឃាតកម្មផងទើបធ្វើឲ្យហែមពៅមានទំនុកចិត្តថាហុកឡុងឌីនឹងមិនហ៊ានធ្វើអ្វីខ្លួនទេដូច្នោះហែមពៅបានបង្កើតក្រុមចាប់ចម្រិតនិងក្រុមឃាតករផ្ទាល់ខ្លួនដែលមិនមានក្នុងបញ្ជីឈ្មោះរបស់ហុកឡុងឌីដូច្នោះហើយបានជាហុកឡុងឌីត្រូវតែរកលេសកាច់ធ្មង់របស់ហែមពៅដោយហុកឡុងឌីបានកាច់ធ្មង់របស់ជាសុផារ៉ាអញ្ចឹងនៅទីបំផុតហែមពៅត្រូវដកចេញពីតំណែងនិងផ្ដន់ជូនតំណែងកិត្តិយសមួយដែលគ្មានកូនចៅរួចរៀបចំទម្លាក់កំហុសដើម្បីចាប់ដាក់គុកឲ្យទទួលទោសជំនួសអ្នកបញ្ជានៅពីក្រោយខ្នងហែមពៅគឺជាមនុស្សសំណាងអាក្រក់មួយរូបដែលចេញរួចហើយតែមិនអាចគេចផុតពីការតាមចាប់របស់ហុកឡុងឌីនិងហ៊ុនសែនក៏ព្រោះតែហែមពៅមានឋានៈជាកូននាងនៃក្របអុករបស់ហ៊ុនសែនដែលនៅជិតស្ដេចពេកនិងដឹងរឿងច្រើនពេកដូច្នោះគេមិនខ្លាចចំណាយប្រាក់ទិញយកមកវិញនោះទេ 7. សៅសុខាជាមេក្រុមឃាតករស្រគុំដែលគេមិនសូវជាចាប់អារម្មណ៍ទេតែជាមេពឹសពលដែលបញ្ជាឲ្យកម្លាំង PM ធ្វើបាត់ប្រជាពលរដ្ឋក្រីក្រនិងអ្នកស្លូតត្រង់មួយប្រទេសកម្លាំង PM ដែលការពារឈ្មោះរកស៊ីតិចរិតការពារឈ្មោះរកស៊ីកញ្ឆាអភិនគ្រឿងញៀននិងកាស៊ីណូនិងកម្លាំង PM ដែលឈូសឆាយផ្ទះលំនៅឋានអ្នកក្រសម្រាប់ប្រជាពលរដ្ឋក្នុងសហគមន៍ព្រៃឈើនិងសហគមន៍ឡូនេសាទព្រមទាំងកម្លាំង PM ដែលការឈ្មោះម្ចាស់ដីឆក់ប្លន់រឹបអូសយកដីអ្នកស្រុកហើយចាប់អ្នកស្រុកដាក់គុកនិងប្រមានអ្នកកវ៉ាដែលជាតំណាងពលរដ្ឋឡាក់ទាំងអស់នេះជាកម្លាំងរបស់សៅសុខានិងអនុវត្តបញ្ជារបស់សៅសុខាទាំងអស់ក្នុងឋានៈអគ្គបញ្ជាការកងទ័ពជាតិនិងជាអគ្គបញ្ជារងកងទ័ពជាតិដូចជាប៉ុលសារឿមប៉ុលរឹបគុនគីមហ៊ីងប៊ុនហៀងនិងសៅសុខាពួកទាំងអស់នេះគ្មានកងទ័ពនៅក្នុងដៃទេពលពួកទាំងអស់នេះគ្រាន់តែជាខ្លាក្រដាស់ដែលយួនតែងតាំងដើម្បីបន្លំភ្នែកពលរដ្ឋខ្មែរតែប៉ុណ្ណោះឋានៈជាអគ្គបញ្ជាការកងទ័ពជាតិនិងជាអគ្គបញ្ជាការរងកងទ័ពជាតិគឺមានអំណាចត្រឹមតែចិញ្ចឹមពួកឃាតករសម្លាប់មនុស្សចំនួន 2-3 នាក់នៅក្នុងដៃដើម្បីចាំស្ដាប់បញ្ជាពីចៅហ្វាយយួនក្រុងហាណូយបញ្ជាឲ្យសម្លាប់អ្នកណាតែប៉ុណ្ណោះចំណែកឯអំណាចបញ្ជាទ័ពពិតប្រាកដដែលដឹកនាំបញ្ជាកងទ័ពរាប់ពាន់នាក់នោះគឺស្ថិតនៅក្នុងដៃពួកបញ្ជាការយួននិងជំនាញការស៊ីវិលយួនដែលមានឋានៈត្រឹមតែអនុសេនីយ៍ឬវីរៈសេនីយ៍ឬអ្នកដែលបង្កប់ខ្លួនក្នុងជួរជាអ្នកជំនួញឬអ្នកម៉ៅការសំណង់ឯនោះទេ
មូលហេតុអ្វីបានជារចនាសម្ព័ន្ធសម្រាប់មនុស្សនេះមិនរាប់បញ្ចូលក្រុមមនុស្សរបស់ហេងសំរិននិងក្រុមមនុស្សជាស៊ីមដែលជាមនុស្សអាយ៉ងយួនបម្រើក្រុងហាណូយដូចគ្នាបាទលោកនាងជាទីមេត្រីនេះគឺជាលើកដំបូងហើយដែលមន្ត្រីអង្គការសហប្រជាជាតិមកពីស្ថាប័នជំនាញចំនួន3ស្ថាប័ននៃអង្គការសហប្រជាជាតិបានចេញសេចក្តីប្រកាសដោយត្រង់តែម្ដងដោយប្រើភាសាចំតែម្ដងថាសវនាការរបស់លោកកឹមសុខាគឺជាសវនាការដែលប្រឡាក់ប្រឡូកទៅនឹងរឿងនយោបាយហើយពោពេញទៅដោយភាពមិនប្រក្រតីបាទខ្ញុំបាទសូមប្រគល់នីតិនេះជូនលោកមួងណារ៉េតដែលលោកបានតាមដានបញ្ហានេះបាទលោកណារ៉េតនេះគឺជាលើកទី1ហើយមិនចឹងដែរយើងបានលើភាសាត្រង់ចេញពីអ្នកជំនាញរបស់អង្គការសហប្រជាជាតិឲ្យតំណាងឲ្យស្ថាប័នជំនាញទាំង3របស់អង្គការសហប្រជាជាតិតែម្ដងបាទបាទតើជំរាបសួរលោកច័ន្ទបតបាទហើយជំរាបសួរលោកនាងអ្នកស្ដាប់ជាទីមេត្រីបាទដូចលោកច័ន្ទបតមានប្រសាសន៍អញ្ចឹងហើយគឺនេះជាលើកទី1ហើយដែលស្ថាប័ន3ធំៗរបស់អង្គការសហប្រជាជាតិដែលជាអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិហ្នឹងគឺចេញសេចក្តីថ្លែងការណ៍មួយដោយចាត់ទុកថារឿងក្តីរបស់លោកកឹមសុខាកន្លងមកនេះគឺជារឿងនយោបាយហើយនឹងការរំលោភសិទ្ធិជាច្រើនទៀតទាំងច្បាប់អន្តរជាតិទាំងច្បាប់ជាតិផងបាទតើគេបានដាក់ច្បាស់នៅក្នុងនឹងអំពីរឿងថារំលោភឬមួយក៏ប្រឡាក់ប្រឡូកហ្នឹងជាភាសាដើមរបស់គេតែម្ដងគេប្រើថា tainted មិនអញ្ចឹងណា tainted ហ្នឹងគឺវាមិនសទៀតទេវាប្រឡាក់វាប្រឡូកគ្រប់ផ្សេងរឿងទាំងអស់ហើយតើការដែលប្រឡាក់ប្រឡូកការដែលរំលោភហ្នឹងរំលោភអីខ្លះដែរបាទលោកច័ន្ទបតលើកដំបូងដែលយើងឮសេចក្តីរាយការណ៍របស់ UN ហ្នឹងគឺគាត់បដោតទៅលើតែសំខាន់តែពីរឿងធ្វើយ៉ាងម៉េចឲ្យដោះលែងលោកកឹមសុខាឲ្យមានសេរីភាពឡើងវិញឲ្យមានសន្តិភាពនិងការអភិវឌ្ឍអាចប្រព្រឹត្តទៅបានដោយតែមានប្រព័ន្ធយុត្តិធម៌ច្បាប់និងប្រជាធិបតេយ្យត្រឹមត្រូវតែលើកនេះខាងមន្ត្រីអង្គការសហប្រជាជាតិទាំង3រូបហ្នឹងគឺលើកឡើងចំណុចសំខាន់ដំបូងហ្នឹងតាំងពីការចាប់ខ្លួនលោកកឹមសុខាពីដំបូងមកម្លេះគឺការដំណើរការនីតិវិធីនៃការចាប់និងឃុំខ្លួនហ្នឹងគឺគាត់ចាត់ទុកថាជាការដែលធ្វើមិនត្រឹមត្រូវតាមនីតិវិធីទេដោយសារតែពេលដែលចាប់លោកកឹមសុខាដំបងទាំងកំរោលទាំងកណ្ដាលយប់តាមការបញ្ជារបស់លោកហ៊ុនសែននោះគឺគ្មានដោយការចាប់ខ្លួនទេអញ្ចឹងចាប់យកទៅដាក់នៅឃុំខ្លួននៅពន្ធនាគារតាពាំង plong កាលពីថ្ងៃទី3ខែកញ្ញាហ្នឹងគឺឆ្នាំ2017ភ្លាមពេលដែលចាប់គាត់ភ្លាមទៅហ្នឹងក៏អត់មានមេធាវីការពារក្តីទេបានន័យថាការការពារក្តីរបស់ជនសង្ស័យនៅពេលហ្នឹងគឺគាត់លោកកឹមសុខាអត់មានមេធាវីទេបញ្ជូនទៅដល់ពន្ធនាគារអញ្ចឹងហ្នឹងអាហ្នឹងខាង UN គាត់ចាត់ទុកថាជាការរំលោភមួយទៅហើយបន្ទាប់មកទៀតនៅការឃុំខ្លួននៅក្នុងពន្ធនាគារតាពាំង plong នៅឯទល់ដែនវៀតណាមហ្នឹងឆ្ងាយពីក្រុងភ្នំពេញឃុំខ្លួនបានមួយឆ្នាំមួយអាទិត្យបានយកមកឃុំខ្លួនបន្តនៅក្នុងផ្ទះហើយអត់មានការជំនុំជម្រះក្តីអីតតែសោះការឃុំខ្លួនបន្តនៅក្នុងផ្ទះនេះបន្តរហូតដល់លើសពីមួយឆ្នាំទៀតអញ្ចឹងសរុបទៅវាជាង2ឆ្នាំនីតិវិធីនៅក្នុងការឃុំខ្លួនក្នុងច្បាប់ជាតិហ្នឹងគឺអនុញ្ញាតឲ្យតែ18ខែទេមុននឹងការជំនុំជម្រះក្តីបើមិនរកឃើញថាមានបទអក្រិតឬមានភ័ស្តុតាងគ្រប់គ្រាន់នៅក្នុងការចោទបញ្ជូនរឿងទៅជំនុំជម្រះទេត្រូវតែដោះលែងជនដែលសង្ស័យនឹងទៅវិញឬក៏ជនត្រូវចោទហ្នឹងប៉ុន្តែក្នុងករណីនេះខាងអង្គការសហប្រជាជាតិគាត់លើកឡើងថាឃុំខ្លួនលោកកឹមសុខាហួសនីតិវិធីមិនមែនរំលោភច្បាប់ទៅអន្តរជាតិទេច្បាប់ជាតិក៏អនុញ្ញាតឲ្យតែ18ខែឃុំខ្លួនលោកកឹមសុខាលើសពី18ខែអាហ្នឹងគឺជាចំណុចមួយខុសឆ្គងមួយទៀតដែលគាត់ខាង UN រកឃើញដែរនោះគឺអភ័យឯកសិទ្ធិភាពនៅពេលដែលលោកកឹមសុខាត្រូវបានគេចាប់និងឃុំខ្លួននៅពេលនោះគឺលោកនៅជាសមាជិកសភាជាប់ឆ្នោតរបស់គណៈបក្សសង្គ្រោះជាតិដែលតាមច្បាប់កម្ពុជាគឺត្រូវតែដកអភ័យឯកសិទ្ធិលោកសិនមុននឹងអាចនឹងយកទៅជំនុំជម្រះអីបានក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះគេចាប់លោកកឹមសុខានេះដោយទាំងលោកមានអភ័យឯកសិទ្ធិការពារហើយបាទសូមបកវងកញ្ចក់បន្តិចកាលនោះក៏យើងបានជជែកគ្នាអំពីរឿងថាចាប់លោកកឹមសុខានៅពេលដែលលោកកំពុងតែមានអភ័យឯកសិទ្ធិសភាអីហ្នឹងហើយបើតាមការដោះសារពីខាងអាជ្ញាធរវិញគឺថាមកពីមានបទល្មើសជាក់ស្ដែងបាទកាលនោះបាទសូមបន្តទៀតលោកហេរ៉េបាទការដែលអះអាងពីអាជ្ញាធរថាមានបទល្មើសជាក់ស្ដែងនេះក៏ខាងអង្គការសហប្រជាជាតិហ្នឹងខាងតំណាងទាំង3ហ្នឹងលោកបានលើកឡើងថាមិនត្រឹមត្រូវទេបើតាមច្បាប់ជាតិនិងច្បាប់អន្តរជាតិហ្នឹងគឺយ៉ាងណាក៏ដោយទៅអភ័យឯកសិទ្ធិហ្នឹងការពារមួយហើយបទចោទទាំងអស់ដែលចោទប្រកាន់ទៅលើលោកកឹមសុខាហ្នឹងគេលើកឡើងមកថាជាការរកឃើញលើកមុនមិនដែលប្រើពាក្យថាជាក់ច្បាស់ម្ដងនេះថាជឿជាក់យ៉ាងមុតមមថាអ្វីដែលជាដំណើរការក្នុងករណីរបស់លោកកឹមសុខាហ្នឹងគឺជារឿងនយោបាយដែលរបបក្រុងភ្នំពេញហ្នឹងគឺធ្វើដើម្បីតែ
ធ្វើទុកបុកម្នេញឬក៏បំបត្តិសម្លេងប្រឆាំងតែប៉ុណ្ណឹងទេហើយនៅក្នុងហ្នឹងគឺអង្គការសហជាតិក៏បានរកឃើញទៀតថាដោយសារតែការដែលយកច្បាប់ជាតិនិងច្បាប់អន្តរជាតិមកបកស្រាយទៅតាមការចង់បានឬក៏បកស្រាយខុសឬអនុវត្តខុសបែបនេះហើយដែលធ្វើឲ្យប៉ះពាល់ដល់នីតិវិធីទាំងជាតិនិងអន្តរជាតិហ្នឹងធ្វើឲ្យប៉ះពាល់ដល់សិទ្ធិលោកកម្មសខាជាខ្លាំងនិងប៉ះពាល់ដល់បញ្ហាដំណើរការប្រជាធិបតេយ្យនិងនីតិរដ្ឋផងបាទលោកណារ៉េតការពិតទាំងលោកណារ៉េតទាំងខ្ញុំបាទផ្ទាល់ក៏សុទ្ធតែធ្លាប់ធ្វើការឲ្យអង្គការសហប្រជាជាតិហើយជាទូទៅអង្គការសហប្រជាជាតិតែងតែមានការប្រយ័ត្នប្រយែងណាក្នុងការប្រើភាសាជាពិសេសគេប្រើភាសាការទូតនឹងខ្លាំងមែនទែនលើកនេះគឺជាលើកទី1ហើយដែលនិយាយចំតែម្ដងសូមបើកវងកញ្ចក់បន្តិចតើមន្ត្រីអង្គការសហប្រជាជាតិទាំង3រូបមកពីស្ថាប័ន3ដែលឡៃពីគ្នានឹងតើអ្នកណាខ្លះដែរបាទជាការពិតណាស់លោកនាងក៏ច្បាស់ជាចង់ដឹងដែរថាអ្នកដែលជាបុគ្គលសំខាន់បំផុតសម្រាប់កម្ពុជានោះគឺអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សប្រចាំប្រទេសកម្ពុជាគឺអ្នកស្រី Rona Smith នេះឯងហើយអ្នកទី2នោះគឺជាអ្នករាយការណ៍ពិសេសដែរតែទទួលបន្ទុកផ្នែកខាងលើកស្ទួយនឹងការពារសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិនិងជាពិសេសនោះគឺលោក David K លោកបានធ្លាប់ចេញសេចក្តីថ្លែងសារជាញឹកញយដែររួមជាមួយនឹងអ្នកស្រី Rona Smith លើកនេះមានអ្នករាយការណ៍ពិសេសមួយទៀតដែលយើងទើបតែឃើញចូលរួមនៅក្នុងសេចក្តីថ្លែងការណ៍នេះគឺលោក Diego Garcia Sayan បាទដែលលោករាយការណ៍ពិសេសដែរតែទទួលបន្ទុកផ្នែកខាងឯករាជ្យភាពខាងចៅក្រមនិងមេធាវីអញ្ចឹងអ្នកទាំង3ហ្នឹងមើលឃើញគ្រប់ជ្រុងជ្រោយអំពីបញ្ហាដែលមាននៅប្រទេសកម្ពុជាយើងនេះបាទឥឡូវក្រៅតែពីខាងមន្ត្រីអង្គការសហជីវជាតិជាពិសេសអ្នកដែលយល់ដឹងផ្ទាល់អ្នកដែលធ្វើការផ្ទាល់ជាមួយនឹងបញ្ហាប្រជាធិបតេយ្យបញ្ហាសិទ្ធិមនុស្សនៅប្រទេសកម្ពុជានឹងចុះពីស្ថានទូតសហរដ្ឋអាមេរិកវិញមកដល់ពេលនេះមានប្រតិកម្មអីខ្លះដែរបាទលោកជនច័ន្ទវត្តយើងដឹងហើយដំណើរការក្តីរបស់លោកកម្មសខានេះគឺប្រព្រឹត្តទៅនៅក្នុងលក្ខណៈរដ្ឋបတ်ខ្លាំងហ្នឹងគឺដោយសារតែដំណើរការសវនាការតាំងពីថ្ងៃដំបូងរហូតដល់ថ្ងៃទី2គឺប្រព័ន្ធផ្សព្វផ្សាយគឺគ្មានត្រូវបានអនុញ្ញាតឲ្យចូលដោយស្របច្បាប់ទេមានបានចូលម្នាក់ពីរនាក់ដែរថ្ងៃដំបូងហ្នឹងក៏ដោយសារតែការដែលស្ថានទូតអាមេរិកហ្នឹងហុច pass ឲ្យបាទអនុញ្ញាតពួកគេឲ្យមិនគាត់បានអនុញ្ញាតឲ្យចូលទៅអង្គុយហ្នឹងគឺតំណាងទូតអាមេរិកខ្លួនឯងទេដែលបានសិទ្ធិនៅក្នុងការចូលទៅអង្គុយហ្នឹងគ្មានខាងប្រព័ន្ធផ្សព្វផ្សាយប៉ុន្តែដោយសារតែពួកគាត់ចង់ឲ្យមានប្រព័ន្ធផ្សព្វផ្សាយចូលដែរក៏ហុចប៉ុន្តែចុងក្រោយថ្ងៃគេដកចេញទៅដោយសារតែប្រព័ន្ធផ្សព្វផ្សាយចូលទៅយកមកផ្សាយពីព័ត៌មាននៅក្នុងនោះក៏អាចមានការដកមិនឲ្យទៅរហូតមកដល់ពេលនេះអង្គការសង្គមស៊ីវិលជាង80ដែរលោកជនច័ន្ទបុតដែលអំពាវនាវសូមឲ្យបាក់ទូលាយទៅរឿងហ្នឹងហើយខាងទូតអាមេរិកក្រោយថ្ងៃបញ្ចប់សវនាការហ្នឹងក៏បានលើកឡើងថាគេសង្កេតឃើញថានៅក្នុងសវនាការហ្នឹងមិនមានមន្ត្រីទូតមិនមានមន្ត្រីខាងឬក៏ប្រព័ន្ធផ្សព្វផ្សាយចូលទេគេឃើញនៅសាលកៅអីតនេដែរហេតុអីក៏មិនអនុញ្ញាតឲ្យប្រព័ន្ធផ្សព្វផ្សាយបានចូលអ្នកស្រី Emily Ziberg ហ្នឹងក៏បានផ្ដល់បទសម្ភាសន៍ឲ្យខាងវិទ្យុ VOD ដែលយើងដកស្រង់សម្ដីលោកស្រីមកគឺបាននិយាយថានៅក្នុងដំណើរការប្រជាធិបតេយ្យសេរីភាពបញ្ចេញមតិសេរីភាពនៅក្នុងប្រព័ន្ធផ្សព្វផ្សាយហ្នឹងគឺមានសារៈសំខាន់ណាស់ប្រជាធិបតេយ្យក្នុងប្រទេសណាក៏គេធ្វើតែអញ្ចឹងដែរហើយគាត់ក៏បានស្នើឲ្យរបបលោកហ៊ុនសែនហ្នឹងគឺមេត្តាឬក៏ព្យាយាមធ្វើយ៉ាងណាឲ្យបើកចំហឲ្យមានការផ្សព្វផ្សាយបានទូលំទូលាយករណីចំនួនចម្រះក្តីលោកកម្មសខានោះដើម្បីឲ្យសាធារណជនទូទៅបានដឹងបាទតាមពិតនឹងសាធារណជនទូទៅនឹងក៏ទាមទារដែរពីព្រោះគេថាបទចោទប្រការនេះគឺជាបទក្បត់ជាតិដូច្នេះវាប៉ះពាល់ដល់គេទាំងអស់គ្នាដែរដូច្នេះគេចង់ដឹងតើការសំណុំរឿងក្បត់ជាតិនឹងបែបណាដែរប៉ុន្តែមកដល់ពេលនេះយើងអត់ទាន់បានឮការឆ្លើយអីបែបណាទេក៏ប៉ុន្តែមានឮបន្តិចដែរនៅពេលដែលលោកគីតិចបានផ្ដល់បទសម្ភាសន៍ដល់ផ្ដល់ធ្វើសន្និសីទកសែតក្រោយពីសវនាការម្ដងហ្នឹងលោកបានទៅជែកថានៅពេលដែលមុនបើកសវនាការហ្នឹងបានជជែកគ្នាអំពីរឿងថាតើគួរឲ្យមានអ្នកកសែតចូលឬមួយគួរឲ្យមានផ្សាយបន្តដើម្បីប្រចាំងអេក្រង់ឲ្យគេបានឃើញនៅខាងក្រៅផងក៏ប៉ុន្តែគាត់ថាពីខាងមេធាវីរបស់លោកក្រុមកម្មសុខានឹងដូចជាមិនលើកដៃគ្រប់គ្រងមិនលើកអីអញ្ចឹងទៅហើយគ្រាន់តែងក់ក្បាលអញ្ចឹងទៅដូច្នេះគេមិនដឹងថាតើការងក់ក្បាលពីក្រុមមេធាវីរបស់លោកកម្មសុខានឹងគ្រប់គ្រងឬងក់ក្បាលមិនព្រមអញ្ចឹងទៅដូច្នេះយើងឮបានត្រឹមប៉ុណ្ណឹងក៏ប៉ុន្តែពីខាងលោកជិនម៉ាលីនវិញពីខាងក្រសួងយុទ្ធភ័ពពីខាងអ្នកនាំពាក្យនឹងវិញយ៉ាងម៉េចដែរមានប្រតិកម្មយ៉ាងម៉េចដែរជុំវិញការមានប្រតិកម្មពីអន្តរជាតិពីអង្គការសហប្រជាជាតិពីទូតឯបែបនេះ
គុណលោកចិនច័ន្ទបុតមុននឹងខ្ញុំចូលដល់លោកចិនមលីនខ្ញុំសូមបើកវងកញ្ចក់តូចមួយដែរដោយសារនៅក្នុងសេចក្តីថ្លែងការណ៍របស់មន្ត្រី UN ហ្នឹងក៏លើកឡើងអំពីសាររបស់មន្ត្រីរដ្ឋាភិបាលដែលនិយាយទៅពីនៅក្នុងពេលដែលដំណើរការក្តីកំពុងតែវិវត្តនឹងដែរជាពិសេសដូចជាសារដែលលោកចិនច័ន្ទបុតមានប្រសាសន៍អំពីលោកមេធាវីខាងរដ្ឋាភិបាលគឺលោកគីតិចហ្នឹងដែលថ្លែងអំពីករណីសំណុំរឿងមានមន្ត្រីរដ្ឋបរទេសណាពាក់ព័ន្ធហើយថ្ងៃដំបូងនិយាយថាមានពាក់ព័ន្ធថ្ងៃក្រោយមកមិនដឹងថាមានហេតុអីក៏គាត់ថាមិនពាក់ព័ន្ធវិញហ្នឹងនៅក្នុងនេះគឺខាងមន្ត្រី UN ហ្នឹងគាត់លើកឡើងអំពីមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលថ្លែងសារមុនដំណើរការក្តីហ្នឹងដែលវាប្រឡាក់ប្រឡោះធ្វើឲ្យដំណើរការក្តីហ្នឹងអត់មានភាពយុត្តិធម៌ទេចំណុចដែលសំខាន់នៅក្នុងនេះហ្នឹងគឺសូម្បីតែលោកហ៊ុនសែនក៏ធ្លាប់លើកឡើងជាប្រចាំទៅហើយថាលោកកម្មសខាគឺជាជនក្បត់ជាតិមានពិរុទ្ធទៅហើយនៅក្នុងការដែលលោកថ្លែងជាប្រចាំបែបហ្នឹងហើយមន្ត្រីនេះលោកហ៊ុនសែននឹងកាត់ទោសរួចទៅហើយបាទកាត់ទោសដោយមន្ត្រីរដ្ឋាភិបាលនៅក្នុងការសន្មត់ថាលោកកម្មសខាហ្នឹងមានពិរុទ្ធហើយនៅក្នុងការសន្មត់ជាមុនថាអ្នកណាម្នាក់មានទោសហ្នឹងក៏មន្ត្រីអង្គការសហជីវជាតិថាវាប៉ះពាល់ដល់សិទ្ធិទទួលបានការជំនុំជម្រះដោយយុត្តិធម៌របស់ជនជាប់ចោទលោកកម្មសខានៅក្នុងរឿងក្តីនេះអញ្ចឹងគាត់ក៏លើកចំណុចនេះសំខាន់ដែរតែយ៉ាងណាក៏ដោយចុះលោកចិនមលីនខាងរដ្ឋាភិបាលគឺខាងអ្នកនាំពាក្យក្រសួងយុត្តិធម៌នោះយល់ខុសពីនេះចំពោះទស្សនវិជ្ជាច្បាប់និងដំណើរការនីតិវិធីច្បាប់នៃសំណុំរឿងហ្នឹងគឺមានតែមេធាវីទេដែលអាចដឹងច្បាស់និងអាចជួយការបញ្យល់បានហើយក៏ប៉ុន្តែគាត់ថាការរិះគន់ការតិទៀនពីភាគីណាក៏ដោយរួមទាំងក្រុមអ្នកដែលគ្រប់គ្រងលោកកឹមសុខានៅអតីតបព្វឆាំងគឺនឹងមិនមានអធិបុលទៅលើការសម្រេចរបស់តុលាការដែលជាស្ថាប័នឯករាជ្យនោះទេបាទបាទគ្រាន់តែសូមបញ្ជាក់ជូនលោកអ្នកនាងឡើងវិញថ្ងៃនេះថ្ងៃ17ខែមករានេះអង្គការសហជីវជាតិបានចេញសេចក្តីប្រកាសដោយប្រើភាសាចំតែម្ដងរិះគន់ដំណើរការសវនាការកាត់ក្តីលោកកឹមសុខានេះដោយគេប្រើពាក្យថាសវនាការទាំងមូលនេះគឺប្រឡាស់ប្រឡូកដោយរឿងនយោបាយហើយនឹងពោពេញទៅដោយភាពមិនប្រក្រតីបាទតើចុងបញ្ចប់ទៅសេចក្តីថ្លែងការណ៍សេចក្តីប្រកាសរបស់អង្គការសហជីវជាតិនិងអ្នកជំនាញរបស់អង្គការសហជីវជាតិនឹងគេបានសំណូមពរពីបញ្ហាអីខ្លះដែរលោកណារ៉េតបាទសំណូមពររបស់អង្គការសហជីវជាតិលើកនេះគឺមិនខុសជាលើកមុនប្រមាណទេក៏ប៉ុន្តែអ្វីដែលសំខាន់លើកនេះគឺចង់ឲ្យរកយុត្តិធម៌ជូនលោកកឹមសុខាហ្នឹងបានន័យថាស្នើឲ្យរបបក្រុងភ្នំពេញហ្នឹងធ្វើយ៉ាងណាធានារកយុត្តិធម៌ជូនលោកកឹមសុខាឲ្យបានហើយដោយត្រូវដកបំរាមទាំងឡាយណាហ្នឹងគឺបំរាមទាំងអស់ទៅលើលោកកឹមសុខាហ្នឹងជាបន្ទាន់នឹងដែលលក្ខខណ្ឌបានន័យថារួមទាំងបំរាមសិទ្ធិនយោបាយគឺសូមឲ្យមានស្ដារនីតិសម្បទាផ្ដល់នីតិសម្បទាឲ្យលោកកឹមសុខាហ្នឹងចូលរួមនៅក្នុងកិច្ចការនយោបាយហ្នឹងឲ្យបានពេញលេញដូចដើមវិញហើយជាងនេះទៅទៀតគឺសងជំងឺចិត្តលោកកឹមសុខាផងព្រោះការរំលោភនេះវាច្រើនណាស់អញ្ចឹងសងជំងឺចិត្តដែលថ្លៃការជួសជុលនៃការខូចខាតពីការបំពេញមិនមែនតែដោះលែងឲ្យមានសេរីភាពពីរួចពីការចោទប្រកាន់ទេត្រូវសងការខូចខាតនោះផងបាទអរគុណលោកណារ៉េតដែលបានរៀបរាប់សង្ខេបជូនលោកអ្នកនាងកញ្ញានៅសេចក្តីថ្លែងការណ៍របស់អ្នកជំនាញអង្គការសហប្រជាជាតិហើយអាស៊ីសេរីក៏នឹងបង្ហោះសារនេះជាភាសាដើមហើយភាសាអង់គ្លេសហើយនឹងច្បាប់បកប្រែផងនៅលើគេហទំព័ររបស់អាស៊ីសេរីបើសិនជាលោកអ្នកនាងចង់បានឃើញចង់អានសារនេះដោយផ្ទាល់តែម្ដងបាទសូមអរគុណលោកណារ៉េតតែត្រឹមនេះបាទលោកអ្នកនាងកញ្ញាជាទីមេត្រីបន្តិចទៀតនេះយើងក៏នឹងឮពីលោកសំរងស៊ីប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិថាតើលោកមានទស្សនៈយ៉ាងណាចំពោះដំណើរការកាត់ទោសលោកកឹមសុខាតើលោកសំរងស៊ីមានចិត្តសាស្ត្របែបណាទៀតក្នុងការជួយលោកកឹមសុខាឬក៏ជួយស្ដារស្ថានភាពនៅប្រទេសកម្ពុជាបាទលោកអ្នកនាងនឹងបានជួបជាមួយនឹងលោកសំរងស៊ីនាពេលបន្តិចទៀតនេះនៅក្នុងនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទលោកនាងកញ្ញាជាទីមេត្រីសកម្មជនគណៈបក្សសង្គ្រោះជាតិដែលតុលាការរំលាយនៅខេត្តស្វាយរៀងថ្លែងថាអាជ្ញាធរក្នុងខេត្តនេះបានរឹតបន្តឹងសិទ្ធិសេរីភាពពួកគាត់មិនអោយដើរហើរចេញពីផ្ទះនោះទេក្នុងអំឡុងពេលដែលសាលាដំបងរាជធានីភ្នំពេញបើកសវនាការករណីលោកកឹមសុខាមន្ត្រីសិទ្ធិមនុស្សយល់ថាទង្វើរបស់អាជ្ញាធរគឺជាការរំលោភសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋដែលធានាដោយច្បាប់ជាតិនិងអន្តរជាតិពីរដ្ឋធានី Washington ខែសណងមានសេចក្តីរាយការណ៍អំពីរឿងនេះសកម្មជននិងមន្ត្រីគណៈបក្សសង្គ្រោះជាតិនៅខេត្តស្វាយរៀងរិះគន់ទៅលើអាជ្ញាធរមូលដ្ឋានដែលបន្តធ្វើទុកបុកម្នេញនិងតាមដានរាល់សកម្មភាពរបស់ពួកគាត់ទោះបីគណៈបករបស់គាត់ត្រូវបានរំលាយចោលទៅហើយក្តីប្រធានប្រតិបត្តិគណៈបក្សសង្គ្រោះជាតិនៅស្រុករំដួលលោកអិនសារីថ្លែងប្រាប់អាស៊ីសេរីថានៅថ្ងៃទី15និងថ្ងៃទី16ខែមករាដែលជាថ្ងៃតុលាការបើកសវនាការជំនុំជម្រះសំណុំរឿងរបស់លោកកឹមសុខានោះគឺនគរបាលឃុំសង្កែស្រុករំដួលបានពង្រាយគ្នាតាមឃ្លាំមើលនិងហាមមិនឲ្យលោកធ្វើដំណើរចេញពីផ្ទះនោះទេ
ការហាមនោះដោយសារតែខ្លាចលោកឡើងទៅភ្នំពេញតាមដានសវនាការកាត់ក្តីលោកកឹមសុខាសកម្មជនគណៈបកប្រឆាំងរូបនេះជឿថាអាជ្ញាធរនឹងបន្តរដ្ឋបတ်សិទ្ធិសេរីភាពរបស់លោកទៀតនៅថ្ងៃដែលតុលាការបន្តបើកសវនាការនៅសប្តាហ៍ក្រោយលោកអិនសារីបញ្ជាក់ថាមិនមែនតែលោកនោះទេសកម្មជនគណៈបកប្រឆាំងដទៃទៀតនៅក្នុងខេត្តស្វាយរៀងសុទ្ធតែត្រូវបានអាជ្ញាធរតាមដាននិងរារាំងមិនឲ្យចេញពីផ្ទះដូចគ្នាអាជ្ញាធរសុខចោលហោទាំងអស់នេះក្នុងនោះគឺមានការទៀតបង្កមិនឲ្យអ្នកដែលសកម្មជនគណៈបកប្រជាជាតិនឹងចេញដំណើរពីផ្ទះទាំងអស់ហ្នឹងគាត់បានទៀតសង្កត់ថាបើស្នាដូចជារូបខ្ញុំឬក៏អ្នកផ្សេងទៀតដូចចង់ចេញពីផ្ទះគាត់ជំរាបតាមទៅអាជ្ញាធរដែនដីឬក៏ទៅសុំច្បាប់នេះចឹងបាទហើយចឹងខ្ញុំមានការខឹងសម្បាច្រើនមែនទែនហើយសូម្បីតែខ្ញុំអត់មានគោលបំណងថាទៅច្បាប់គាត់មានពីឯកឧត្តមកម្មសុខាឬការឡើងកលាការឡើងអីខ្ញុំអត់មានគោលបំណងអីទៅនោះសូម្បីតែខ្ញុំទៅទិញថ្នាំឲ្យកូនទៅទិញបបរឲ្យចៅឈឺទៅមកថ្នាំខ្លួនឯងទៅគូបងឈឺនឹងតាមយើងនឹងហើយគាត់ប្រាប់ថាបងឯងទៅសុំច្បាប់គេថាបើអញ្ចឹងបងឯងគេចាប់ឥឡូវហើយថាអញ្ចឹងខ្ញុំដូចឆ្ងល់ណាស់ខ្ញុំថាខ្ញុំអត់មានធ្វើអីខុសអីក៏មកចាប់ខ្ញុំហើយខ្ញុំគាត់ទៅកិច្ចការរឿងរបស់ខ្ញុំនេះខ្ញុំធ្វើសម្រាប់ប្រចាំថ្ងៃទៅជាបែរទៅឲ្យខ្ញុំទៅសុំច្បាប់សកម្មជនគណៈបកប្រឆាំងរូបនេះចាត់ទុកថាទង្វើរបស់អាជ្ញាធរនៅក្នុងខេត្តស្វាយរៀងគឺមិនយល់ដឹងអំពីច្បាប់ដែលបានចែងយ៉ាងច្បាស់ថាប្រជាពលរដ្ឋគ្រប់រូបមានសិទ្ធិសេរីភាពក្នុងការដើរហើរការជួបប្រជុំនិងការនិយាយស្ដីជាដើមលោកស្នើសុំឲ្យអាជ្ញាធរមូលដ្ឋានបញ្ឈប់ទង្វើរំលោភសិទ្ធិមនុស្សលើប្រជាពលរដ្ឋបែបនេះទៀតព្រោះជាទង្វើផ្ទុយពីច្បាប់និងផ្ទុយពីអនុសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងដែលបានណែនាំអាជ្ញាធរមូលដ្ឋានមិនឲ្យធ្វើទុកបុកម្នេញលើសកម្មជនគណៈបកប្រឆាំងពលគឺអាជ្ញាធរត្រូវតែជាអ្នកអព្យាក្រឹតនិងបម្រើឲ្យប្រជាពលរដ្ឋបានល្អខ្ញុំមើលនេះខ្ញុំមានទោសអីវិញថ្ងៃខ្ញុំការថាគ្មានទោសហើយចូលមកវាខុសទៅនឹងសម្ដេចនាយករដ្ឋមន្ត្រីដែលគាត់និយាយថាគាត់បង្កើតសន្តិភាពអស់គុណសន្តិភាពនេះវាខុសបាត់ហើយវានៅកន្លែងណាសន្តិភាពនេះវាសូម្បីតែមនុស្សដើរហើរក៏សុំច្បាប់ដើរហើរទិញទូទៅក្នុងស្រុកក្នុងឃុំក្នុងភូមិនឹងទៅទិញតែបោកតែឆ្នាំលេខអីចឹងនេះទៅសុំច្បាប់គាត់ដែរយើងទៅធ្វើម៉េចក្នុងមួយថ្ងៃមួយចេញវិទ្យា3 4ដងએលុយឆ្ងល់ចឹងបាទមន្ត្រីនគរបាលឃុំសង្កែលោកស្រីសំអល់បានបដិសេធចំពោះការចោទប្រកាន់នេះដោយនិយាយទាំងរដេបប្រដប់ថាលោកមិនដឹងរឿងនោះទេមានបារម្ភទេមកនិយាយនេះគឺសកម្មភាពអីទេតែដល់ខ្ញុំនេះហ្នឹងវាเป็นសកម្មភាពតែខ្ញុំមិនដឹងដែរគាត់មើលនឹងចាប់តមួយគេមិនតែតមិញអាស៊ីសេរីបានព្យាយាមទូរស័ព្ទទៅស្នងការនគរបាលខេត្តស្វាយរៀងលោកកឹងខននិងអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិលោកឆៃកំខឿនជាច្រើនលើកដែរនៅថ្ងៃទី17មករាតែទូរស័ព្ទចូលគ្មានអ្នកទទួលអ្នកសម្របសម្រួលនៃអង្គការលីកាដូប្រចាំខេត្តស្វាយរៀងលោកនុតបូពិនរតមានប្រសាសន៍ថានៅក្នុងសវនាការលោកកឹមសុខានោះមិនមែនមានតែលោកអិនសារីម្នាក់នោះទេគឺសកម្មជនគណៈបកប្រឆាំងស្ទើរតែទាំងអស់រួមទាំងតំណាងសហគមន៍ដីធ្លីដែលមិនមែនជាសកម្មជនគណៈបកប្រឆាំងផងក៏ត្រូវបានអាជ្ញាធរតាមឃ្លាំមើលនិងបង្គាប់ឲ្យពួកគាត់សុំច្បាប់មុនចាក់ចេញពីផ្ទះដែរលោកបន្តថាសូម្បីតែលោកបង្រៀនប្រជាពលរដ្ឋអំពីច្បាប់និងសិទ្ធិនៅក្នុងទីស្នាក់ការរបស់អង្គការលោកក៏អាជ្ញាធរមានប៉ូលីសនិង PM តាមថតនិងតាមសួរនាំដូចគ្នាមន្ត្រីសិទ្ធិមនុស្សរូបនេះយល់ថាទង្វើរបស់អាជ្ញាធរគឺជាការរំលោភច្បាប់និងរំលោភសិទ្ធិពលរដ្ឋព្រោះរដ្ឋធម្មនុញ្ញចែងថាប្រជាពលរដ្ឋគ្រប់រូបមានសិទ្ធិសេរីភាពក្នុងការជួបជុំមានសេរីភាពដើរហើរនិងមានសិទ្ធិនៅក្នុងការសម្ដែងមតិម្យ៉ាងវិញទៀតទោះបីជាពលរដ្ឋមានបំណងទៅចូលរួមតាមដានសវនាការរបស់លោកកឹមសុខានៅរាជធានីភ្នំពេញក៏មិនមែនជារឿងខុសច្បាប់ដែរព្រោះសវនាការនោះធ្វើឡើងជាសាធារណៈដែលពលរដ្ឋមានសិទ្ធិដឹងឮយើងគឺដឹងរៃសិទ្ធិនោះថ្ងៃមានការធ្លាក់ចុះឥឡូវនេះកម្រិត15ហ្នឹងគឺយើងមើលទៅឃើញរូបភាពទៅការតាមដានពលរដ្ឋដែលជាសហគមន៍ជាអីហ្នឹងយើងមើលទៅវាហាក់បីដូចជាអាក្រក់យើងមើលយើងគិតទៅពីជំនាន់មុនវិញថាឆ្លោពួកខ្មែរក្រហមឯតាមដានពលរដ្ឋអញ្ចឹងទៅណាគឺសួរទៅណាក៏សុំអង្គការទៅណាក៏អញ្ចឹងយើងមើលទៅវាមានការឆ្លោប្រចាំទៅយើងសម័យឃើញតែជំនាន់75 76វិញអញ្ចឹងយើងមើលទៅរូបភាពនោះអាក្រក់ហើយយើងមើលថាមិនសមជារបបប្រជាធិបតេយ្យទេប្រជាធិបតេយ្យគេមិនធ្វើអញ្ចឹងទេណាបាទលោកនុតបូពិនរតស្នើសុំឲ្យអាជ្ញាធរបញ្ឈប់ការរំលោភសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋបែបនេះតទៅទៀតព្រោះអាចបណ្ដាលឲ្យមានការបែកបាក់សាមគ្គីកើតមានចំនួននៅក្នុងមូលដ្ឋានរវាងប្រជាពលរដ្ឋនិងអាជ្ញាធរហើយប៉ះពាល់ដល់មុខរបររកស៊ីរបស់ប្រជាពលរដ្ឋជាដើមទន្ទឹមនឹងគ្នានេះលោកក៏ស្នើសុំឲ្យថ្នាក់ដឹកនាំប្រទេសដែលតែងតែអំពាវនាវសុំកុំឲ្យអាជ្ញាធរមូលដ្ឋានធ្វើទុកបុកម្នេញលើប្រជាពលរដ្ឋនោះគួរតែមានវិធានការចំពោះអាជ្ញាធររូបណាដែលមិនអនុវត្តតាមការអំពាវនាវឬអនុសាសន៍ទាំងនោះចា៎នាងខ្ញុំខែសុណងអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនាងកញ្ញាទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់អាស៊ីសេរីដែលរៀបចំជូនលោកខ្ញុំបាទជួនច័ន្ទបតពីរដ្ឋធានី Washington សូមអញ្ជើញលោកនាងរងចាំស្ដាប់នីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនាពេលបន្តិចទៀតនេះ
បាទជាបន្តទៅទៀតនេះគឺជានីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទលោកនាងកញ្ញាជាទីមេត្រីខ្ញុំបាទជួនច័ន្ទបុតស៊ូមជម្រាបសួរលោកនាងកញ្ញាជាថ្មីម្ដងទៀតនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនារាត្រីថ្ងៃសុក្រនេះយើងមានវាគ្មិនកិត្តិយសមួយរូបគឺលោកសំរងស៊ីដែលជាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិតើលោកសំរងស៊ីមានទស្សនៈយ៉ាងណាចំពោះសវនាការកាត់ក្តីលោកកឹមសុខានេះហើយតើលោកសំរងស៊ីនឹងមានយុទ្ធសាស្ត្របែបណាក្នុងការជួយលោកកឹមសុខានិងការជួយស្ដារប្រជាធិបតេយ្យឡើងវិញនៅប្រទេសកម្ពុជាយើងនឹងសាកសួរផ្ទាល់ជាមួយលោកតែម្ដងដែលយើងបានភ្ជាប់លោកពីរដ្ឋធានី Washington ទៅកាន់ក្រុងប៉ារីប្រទេសបារាំងបាទខ្ញុំបាទសូមជម្រាបសួរអាដាមសំរងស៊ីបាទជម្រាបសួរបាទអាដាមប្រកាសជាបានតាមដានសវនាការ2ថ្ងៃនេះរបស់លោកកឹមសុខាហើយតើសំណួរដំបូងជូទូទៅតែម្ដងតើអាដាមមានទស្សនៈបែបណាដែរចំពោះសវនាការនេះខ្ញុំរងចាំពេលវេលានេះតាំងពីយូរយារណាស់មកហើយពេលវេលាដែលយើងទាំងអស់គ្នាឃើញថារបបហ៊ុនសែនហើយលោកហ៊ុនសែនខ្លួនឯងតល់ច្រកឥឡូវនេះការកាត់ទោសលោកកឹមសុខាចាប់ពីថ្ងៃ15ខែមករានេះបានបង្ហាញឲ្យពិភពលោកទាំងមូលឃើញថាលោកហ៊ុនសែនរបបលោកហ៊ុនសែនគឺធ្វើអ្វីផ្ដេសផ្ដាសមែនទេគ្មាននរណាទទួលយកបានទេគេថ្កោលទោសគេពេបជ្រាយគ្រប់ទិសទីពីព្រោះការកាត់ទោសលោកកឹមសុខានេះគឺកាត់លើគោកគឺកាត់ដោយគ្មានមូលដ្ឋានអ្វីក៏តែសោះយករឿងកប៉ិកកប៉ុកយកមកប្រឌិតយកមកបំផាំងប៉ុន្តែតែជាមូលដ្ឋានដ៏ទុនជ្រាយទុនខ្សោយដែលមិនអាចអ្នកណាឲ្យតម្លៃបន្តិចក៏អត់ដែរយកមកកាត់ទោសលោកកឹមសុខាអញ្ចឹងឃើញថាលោកហ៊ុនសែនទាល់ច្រកហើយគាត់ទៅមុខក៏មិនរួចគាត់ថយក្រោយក៏មិនរួចហ្នឹងខ្ញុំសប្បាយចិត្តនឹងឃើញស្ថានភាពបែបនេះអាដាមបានប្រើពាក្យថាទាល់ច្រកលោកហ៊ុនសែនទាល់ច្រកនឹង2ដងក្នុងការដែលលោកឆ្លើយសំណួររបស់ខ្ញុំបាទមិញនេះតើទាល់ច្រកបែបណានៅពេលដែលលោកហ៊ុនសែនចាប់សមាភិកីរបស់អាដាមចាប់មេគណៈបកប្រឆាំងមួយយកទៅដាក់ពន្ធនាគារ2-3ឆ្នាំខុសទាំងនីតិវិធីទៅទៀតបើតាមយើងឮសូការបកស្រាយរបស់អ្នកច្បាប់អន្តរជាតិអ្នកជំនាញអង្គការសហប្រជាជាតិជាដើមហើយបន្តមកទៀតក៏យកទៅដាក់ឲ្យកាត់ទោសឲ្យជាដើមតើហេតុអីបានជាលោកហ៊ុនសែនដែលអាចធ្វើអំពើបានគ្រប់យ៉ាងបែបនេះហើយអាដាមចាត់ទុកថាជាការទាល់ច្រករបស់លោកហ៊ុនសែនទៅវិញទោះតែមកដល់ថ្ងៃការកាត់ទោសនេះដើមសប្តាហ៍នេះតែដើមសប្តាហ៍នេះទើបឃើញលោកហ៊ុនសែនទាល់ច្រកហ្នឹងមានន័យថាម៉េចមានន័យថាទៅមុខក៏មិនរួចថយក្រោយក៏មិនរួចទៅមុខមានន័យថាម៉េចទៅមុខមានន័យថាការបន្តការកាត់ទោសបែបនេះដោយគ្មានផ្ោះតាដោយគ្មានសាក្សីដោយគ្មានសំណុំរឿងលោកកឹមសុខានេះគឺតទេសឹកខ្យល់សឹកអញ្ចឹងលោកហ៊ុនសែនមិនអាចបន្តដំណើរការកាត់ទោសនេះទេគេថ្កោលទោសគ្រប់ទិសទីពីគ្រប់មជ្ឈដ្ឋានគ្រប់ប្រទេសបែបនឹងហើយសូម្បីតែប្រជារាស្ត្រខ្មែរទោះជាលោកមិនមានសិទ្ធិនិយាយតែគេហួសចិត្តទាំងអស់គ្នាគេចូលដល់អស់សំណើថាចេះទៅរួចអញ្ចឹងហើយបានខ្ញុំជឿថានៅជុំវិញលោកហ៊ុនសែនមានទីប្រឹក្សាខ្លះដែលហ៊ាននិយាយឬមួយក៏ប្រទេសជាមិត្តពីព្រោះប្រទេសជាមិត្តខ្លះគេក៏គេខ្មាស់គេដែរយកលោកហ៊ុនសែនទៅធ្វើជាមិត្តរាប់អានលោកហ៊ុនសែនគឺលោកហ៊ុនសែនបង្ហាញមុខបង្ហាញសារជាតិគាត់ថាជាមនុស្សព្រៃផ្សៃបែបនេះអ្នកណាដើរចូលលោកហ៊ុនសែនក៏ខ្មាស់គេដែរដូច្នេះលោកហ៊ុនសែនត្រូវដឹងខ្លួនហើយមិនអាចទៅមុខរួចទេហើយចង់គេចផុតពីទណ្ឌកម្មអន្តរជាតិទៅអត់រួចទេពីព្រោះគាត់ទៅដោះស្រាយយ៉ាងម៉េចថាលោកកឹមសុខាមានទោសឥឡូវនេះទោសវារកគ្មានព្រោះទៅយកលេសថាលោកកឹមសុខាមានទោសលោកកឹមសុខាក្បត់ជាតិហ្នឹងយកលេសនេះមករំលាយគណៈបកសង្គ្រោះជាតិមកសម្លាប់អធិប្រជាធិបតេយ្យអញ្ចឹងគាត់មិនអាចបន្តដំណើរធ្វើបែបនេះតទៅទៀតទេវាតល់ច្រកហើយអញ្ចឹងទណ្ឌកម្មអន្តរជាតិក៏មកដល់ការថ្កោលទោសរបស់គាត់ឲ្យខ្លួនគាត់បាក់ពួកគាត់គឺកាន់តែធ្ងន់ទៅគឺគាត់ដើរទៅមុខអត់រួចទេដើរទៅមុខដូចជាយកក្បាលទៅបោកនឹងជញ្ជាំងឬក៏ដើរទៅមុខទៀតក៏ធ្លាក់ក្នុងរណ្ដៅមរណៈហ្នឹងហើយគេថាគាត់ច្រកដើរទៅមុខអត់រួចឥឡូវគាត់ថយក្រោយខ្ញុំចង់ឲ្យគាត់ថយក្រោយមែនតើប៉ុន្តែចំពោះគាត់ផលប្រយោជន៍គាត់គឺគាត់អត់ចង់ថយក្រោយទេថយក្រោយមានន័យថាម៉េចមានន័យថាទទួលស្គាល់ថាចោតប្រកាន់លោកកឹមសុខានេះខុសចោតថាលោកកឹមសុខាក្បត់ជាតិអីសំគំនិតជាមួយបរទេសអីធ្វើបដិវត្តពណ៌ព្រួលរំលំរបស់គាត់នៅទីក្រុងភ្នំពេញនេះគឺខុសគឺធ្វើអញ្ចឹងខុសអញ្ចឹងបើគាត់ទទួលស្គាល់ថាគាត់បានឃើញខុសហើយគាត់ថយក្រោយ
តែគាត់ថយក្រោយអានោះល្អសម្រាប់យើងប៉ុន្តែក៏គាត់ត្រូវតែស្លាប់ដែរគាត់ថយក្រោយគាត់ស្លាប់ដែរមានន័យថាម៉េចគាត់ទទួលស្គាល់ថាគាត់ធ្វើខុសគាត់ចាប់លោកគុំសុខាក៏ខុសចោទលោកគុំសុខាក៏ខុសហើយគាត់យកលេសនេះទៅរំលាយគណៈបកសង្គ្រោះជាតិក៏ខុសរំលាយគណៈបកសង្គ្រោះជាតិក៏ខុសអញ្ចឹងអ្វីដែលគាត់ចោទខ្លួនឯងគាត់ត្រូវតែស្រាយខ្លួនឯងមានន័យថាតម្លាក់ចោលទៅទទួលស្គាល់ទៅថាចោទប្រកាន់លោកគុំសុខាខុសហើយចោទប្រកាន់លោកគុំសុខាខុសហើយអញ្ចឹងតម្លាក់ចោលការចោទប្រកាន់មកលើលោកគុំសុខាអញ្ចឹងទៅទទួលស្គាល់ទៀតថារំលាយគណៈបកសង្គ្រោះជាតិខុសហើយអញ្ចឹងបាទត្រូវឲ្យដំណាក់ឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញអញ្ចឹងត្រូវតែរៀបចំការបោះឆ្នោតឡើងវិញពីព្រោះរំលាយគណៈបកសង្គ្រោះជាតិមិនឲ្យគណៈបកសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតកាលឆ្នាំ2008ទង្វើទាំងអស់នោះខុសអញ្ចឹងលោកហ៊ុនសែនត្រូវតែថយក្រោយទៅទទួលស្គាល់ថាខុសអញ្ចឹងដោះលែងលោកគុំសុខាទម្លាក់ចោលការចាប់ប្រកាន់ទាំងអស់ទៅលើលោកគុំសុខាឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញរៀបចំការបោះឆ្នោតឡើងវិញដោយមានគណៈបកសង្គ្រោះជាតិចូលរួមផងដែរព្រោះបោះឆ្នោតត្រឹមត្រូវមានគណៈបកសង្គ្រោះជាតិចូលរួមផងដែរលោកហ៊ុនសែននឹងចាញ់ដូច្នេះលោកហ៊ុនសែននឹងចោទរបស់គាត់ដល់ទីបញ្ចប់របស់វាហើយអញ្ចឹងខ្ញុំថាលោកហ៊ុនសែនទាល់ច្រកតែខ្ញុំចង់ឲ្យគាត់ថយវិញឲ្យគាត់ថយទៅកុំឲ្យគាត់ទៅយកក្បាលទៅបោកចិញ្ចាអានឹងគាត់ស្លាប់អានឹងខ្ញុំអត់ចង់បានអញ្ចឹងទេខ្ញុំចង់ឲ្យបានឲ្យគាត់ថយក្រោយដើម្បីឲ្យខ្មែរទាំងអស់បានរស់ឲ្យខ្មែរទាំងអស់បានសុខឲ្យប្រទេសយើងបានសម្បូរសប្បាយទាំងអស់គ្នាបាទអាដាមការពិតបើសិនជាក្នុងជីវិតសាមញ្ញធម្មតាវិញមនុស្សដែលទាល់ច្រកអ្វីក៏ហ៊ានធ្វើដែរអំពើបែបណាក៏ហ៊ានធ្វើដែរហើយសុភាសិតខ្មែរនឹងក៏ធ្លាប់បាននិយាយដែរថាទៀងមិនឈ្នះទាល់នៅពេលដែលទាល់លែងធ្វើអំពើណាដែលទៀងបានហើយការដែលទាល់របស់លោកហ៊ុនសែននេះបើតាមការបកស្រាយរបស់អាដាមសំរងស៊ីគឺថាមិនមែនទាល់ទៅមុខមិនកើតទេទៅមុខក៏ទាល់មកក្រោយវិញបកក្រោយមិនកើតបើសិនជាទៅមុខមិនកើតបកក្រោយមិនកើតនេះវិញអាដាមមានសេណារីយ៉ូណាមួយដែលបើសិនជាអាដាមជាលោកស្ថិតក្នុងស្ថានភាពលោកហ៊ុនសែនបែបនេះដែលតើមានច្រកណាអាដាមតែចង់ឲ្យគាត់ថយក្រោយមកវិញប៉ុន្តែអាដាមក៏បានប្រើភាសាខ្លួនឯងដែរថាបើបកក្រោយមកវិញក៏ស្លាប់ដែរទៅមុខក៏មិនរួចថយក្រោយមិនរួចតើមានច្រកណាបែបហ្នឹងខ្ញុំនិយាយថាស្លាប់នេះគឺស្លាប់នយោបាយបើខ្ញុំយល់អាដាមខ្ញុំយល់ចំណុចហ្នឹងបាទអញ្ចឹងបើខ្ញុំចង់ឲ្យគាត់ថយក្រោយប៉ុន្តែទៅគាត់ថយក្រោយយើងត្រូវតែសម្រួលឲ្យគាត់ថយក្រោយផងដែរយើងត្រូវតែបើកច្រកឲ្យគាត់គឺរក្សាជីវិតគាត់រក្សាសេរីភាពឲ្យគាត់រក្សាទ្រព្យសម្បត្តិឲ្យគាត់ខ្លះរក្សាភាពថ្លៃថ្នូរឲ្យគាត់ខ្លះឲ្យក្រុមគ្រួសារគាត់ខ្លះមិនឲ្យគាត់ស្លាប់ណាស្លាប់នយោបាយគាត់ស្លាប់នយោបាយគឺអស់មានអំណាចធ្វើបាបប្រជារាស្ត្រទៀតអត់មានអំណាចបំពេញបំផ្លាញជាតិក្នុងន័យហ្នឹងយើងឲ្យគាត់ថយតែបុគ្គលគាត់ក្រុមគ្រួសារគាត់ទ្រព្យសម្បត្តិអីគាត់អីកិត្តិយសអីគាត់ទុកឲ្យគាត់ខ្លះទៅគាត់ថយដោយត្រជាក់ខ្ញុំមិនចង់ឲ្យមានការបង្ហូរឈាមឲ្យមានខ្មែរណាឆ្លោះគ្នាទេគណៈបក្សសង្គ្រោះជាតិឈ្នះខ្ញុំធានាថាខ្មែរទាំងអស់នឹងបានសុខក្រុមគ្រួសារលោកហ៊ុនសែនខ្លួនឯងក៏បានសុខដែរគាត់តែសុំឲ្យលោកហ៊ុនសែនឈប់ធ្វើបាបរាជដូចសពថ្ងៃឈប់បំផ្លិចបំផ្លាញជាតិដូចសពថ្ងៃឈប់កាត់ទឹកដីខ្មែរឲ្យបរទេសឈប់ឲ្យជនបរទេសចូលមកពេញទឹកពេញដីមកដណ្ដើមទឹកដីឃ្លីការងារធ្វើបាបប្រជារាស្ត្រខ្មែរដូចសពថ្ងៃបាទអរគុណអាដាមលោកនាងកញ្ញាក៏អាចចូលរួមសួរសំណួរឬមួយបញ្ចេញទស្សនៈដោយផ្ទាល់ដែរដោយដាក់លេខទូរស័ព្ទនៅក្នុងខ្ទង់ comment ហើយក្រុមការងាររបស់យើងនឹងហៅទៅវិញមកដល់ពេលនេះក្រុមការងាររបស់យើងបានហៅទៅជួបបានម្នាក់ហើយគឺលោកមេងនិមលយើងភ្ជាប់លោកមេងនិមលពីរដ្ឋធានី Washington ទៅក្រុងទៅខាងកូរ៉េខាងត្បូងសូមអញ្ជើញលោកនិមលបាទបាទជម្រាបសួរពូជំរាបមុតដូចជាជម្រាបសួរវេកមិនអាដាមសំរងស៊ីបាទជាមុនដំបូងខ្ញុំសូមជម្រាបសួរបងប្អូនប្រិយមិត្តដែលតែងតែនិយមស្ដាប់នៅវិទ្យុអាស៊ីសេរីបាទថ្ងៃនេះខ្ញុំបាទមីឌីមួលបាទបានខលទៅពីកូរ៉េខាងត្បូងបានជាពលករនៅប្រទេសកូរ៉េខាងត្បូងហើយអរគុណវិទ្យុអាស៊ីសេរីផ្ដល់សំដាក់សំណួរមួយមានទស្សនៈដែលត្រង់តែម្ដងបាទជាមុនដំបូងខ្ញុំមានសំណួរចំនួន3ចំនួនដំបូងខ្ញុំសូមសួរទៅលោកពូជួនចាំបុតតែម្ដងខ្ញុំចង់សួរថាខ្ញុំបាទតាមដាននិងស្ដាប់វិទ្យុអាស៊ីសេរីហ្នឹងយូរកន្លងហើយប្រហែលជាចូលចិត្ត10ឆ្នាំទៅហើយប៉ុន្តែនេះជាការមើលឃើញរបស់ខ្ញុំរាល់សំណួរក៏ដូចជា
រូបភាពជាវីដេអូអីទាំងឡាយអីក៏ដោយហ្នឹងខ្ញុំដូចជាអត់មិនលឿនហើយមិនលឺនេះមតិគ្រប់គ្រងរាជរដ្ឋាភិបាលតោះតែម្ដងគឺអធិសេរីមិនយកចាក់ឬក៏សំណួរទាំងឡាយហ្នឹងគឺមិនមានទូគ្រប់គ្រងនៅរាជរដ្ឋាភិបាលអានេះជាសំណួរទី1ដែលខ្ញុំសួរទៅមជ្ឈអធិសេរីណាបាទខ្ញុំក៏ទៅហើយបាទខ្ញុំស្រាប់បាទហើយសំណួរទី2របស់ខ្ញុំហ្នឹងខ្ញុំចង់សួរថាសម្រាប់ខ្ញុំព្រីធីបចុះនៃធីបទៅចុះសម្រាប់រឿងកុនដែលស្រុកខ្មែរដែលចាក់ចាំងនៅថ្ងៃទី15ថ្ងៃទី16ហ្នឹងដែលខ្ញុំគិតថាអ្នកដឹករួមហ្នឹងលើពិភពលោកគេដឹងថាអ្នកដឹករួមរឿងកុនហ្នឹងគ្មានអាណាក្រៅពីសម្ដេចហ៊ុនសែនទេអញ្ចឹងទៅខ្ញុំចង់សួរថាក្នុងការដឹកនាំរឿងនេះហើយចាក់ក្នុងមួយសប្តាហ៍ហ្នឹង2ដងហ្នឹងតើចំណាយលុយមកថាចំណាយលុយក្នុងការចាក់រឿងការចាក់រឿងហ្នឹងក្នុងម្ដងហ្នឹងប្រហែលជាប្រមាណលុយដែរព្រោះខ្ញុំគិតថាលុយដែលហើយចាក់បញ្ចាំងហ្នឹងគឺជាលុយរត់ហើយក៏មានចំណាយខ្ញុំដែរអញ្ចឹងទៅគឺស្ដាច់លុយហ្នឹងណាព្រោះពិភពលោកណាដឹងថាសុំសំខាន់ផងមួយបាទអរគុណលោកពូអញ្ចឹងទៅការចំណាយលុយហ្នឹងវាអត់ប្រមាណដែរព្រោះបើសិននៅតែអញ្ចឹងទៅខ្ញុំគិតថារយៈពេល3ខែហ្នឹងបើសិនក្នុងម្ដងហ្នឹងអស់ថាខ្ទង់$10,000ហ្នឹងអញ្ចឹងការចំណាយលុយច្រើនណាស់អញ្ចឹងទៅសូមតារាញសម្លាច់ហ៊ុនសែនហ្នឹងឈប់សម្ដែងទៅរឿងហ្នឹងបណ្ណាគេដឹងដែរហើយព្រោះខ្ញុំឮថាជាពិសេសអ្នកតារាញមេធាវីរបស់សម្លាច់ហ្នឹងតែម្ដងគាត់ថាអ្នកជាប់ចោតហ្នឹងគឺមិនអាចដោះរួចបានពីការចោទប្រកាន់បានទេព្រោះគាត់មានទោសច្រើនណាស់ហើយក៏គាត់មានឯកសារដល់យោងបន្ថែមអូខេអរគុណគ្រូបើសិនជាមិនមានសំណួរអីទេខ្ញុំសូមបញ្ចប់ក្មួយតែត្រឹមនឹងមានសំណួរអីទេបាទអរគុណឆ្លើយដោយខ្លីចំពោះលោកមេនិមលការពិតនឹងគាត់សួរមកអាស៊ីសេរីតែម្ដងគាត់ថា10ឆ្នាំហើយដែលគាត់ស្ដាប់អាស៊ីសេរីក៏ប៉ុន្តែមិនឃើញអាស៊ីសេរីនឹងផ្សាយមតិគាំទ្ររាជរដ្ឋាភិបាលសោះតើអាស៊ីសេរីមិនផ្សាយឬមួយក៏មិនដែលមានមតិគាំទ្ររដ្ឋាភិបាលសោះជាចម្លើយដ៏ខ្លីតាមពិតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទើបនឹងឆ្លើយខ្លួនឯងថ្មីនេះបើសិនជានិមលបានតាមដានស្ដាប់នៅក្នុងពិធីជប់លៀងរំរែកស៊ីផឹកជាមួយនឹងអ្នកកាសែតថ្មីនេះនៅកោះពេជ្រហ្នឹងលោកបាននិយាយហើយថាគឺលោកគ្មានពេលឯណាមកនិយាយជាមួយកាសែតជាមួយនឹងទូរទស្សន៍ដទៃទេសូម្បីតែតករបស់រាជរដ្ឋាភិបាលវិទ្យុជាតិរាជរដ្ឋាភិបាលក៏គាត់មិននិយាយជាមួយដែរគាត់ជ្រើសរើសតែនិយាយតែជាមួយនឹងស្ថាប័នព័ត៌មានឯករាជ្យស្ថាប័នព័ត៌មានមួយដែលលោកចាត់ទុកថាជាព័ត៌មានដែលល្អជាងគេដែលលោកជ្រើសរើសហ្នឹងគឺស្ថាប័នឯកជនមួយគឺ Fresh News ដូច្នេះគាត់និយាយតែជាមួយ Fresh News ទេនេះគឺជាប្រមុខរាជរដ្ឋាភិបាលដែលបានប្រកាសលើកឡើងបែបនេះដូច្នេះវាឆ្លុះបញ្ជាក់ថាតើអាស៊ីសេរីនឹងផ្សាយឬមិនផ្សាយហ្នឹងអានឹងដឹងចំណុចហ្នឹងហើយអ្នកខ្លះក៏តែងតែសួរថាហេតុអីបានអាស៊ីសេរីមិនដែលសម្ភាសលោកហ៊ុនសែនហើយចម្លើយរបស់លោកហ៊ុនសែនថ្មីនេះបានបញ្ជាក់ឲ្យសូម្បីតែទូរទស្សន៍ជាតិកម្ពុជាឬមួយវិទ្យុជាតិក៏លោកមិនចូលជាមួយដែរគាត់ចូលតែជាមួយក្រុមហ៊ុនឯកជនមួយគឺ Fresh News នឹងតែប៉ុណ្ណោះបាទហើយជាទូទៅអាស៊ីសេរីតែងតែផ្ដល់វេទិកាដល់មនុស្សគ្រប់ស្រទាប់វណ្ណៈគ្រប់និន្នាការនយោបាយបើសិនជាយើងទូរស័ព្ទទៅហើយគេឆ្លើយគេនិយាយរកយើងលើកលែងតែគេមានប្រព័ន្ធផ្សព្វផ្សាយអីដទៃទៀតដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងអំបញ្ញវិញអញ្ចឹងបាទឥឡូវនេះខ្ញុំបាទក៏រងចាំមើលថាតើមានអ្នកស្ដាប់យើងអ្នកទស្សនាយើងនឹងទម្លាក់លេខទូរស័ព្ទមកបែបណាទៀតដើម្បីយើងនឹងភ្ជាប់ក៏ប៉ុន្តែឆ្លៀតឱកាសនេះខ្ញុំក៏ងាកមកអាដាមសំរងស៊ីជាថ្មីម្ដងទៀតអាដាមបានលើកឡើងហើយថាអាដាមនឹងអាចមានសុចន្ទៈបទូបថយខ្លះដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីកុំឲ្យគាត់ទាល់ច្រកបើសិនជាគាត់ចង់ថយក្រោយវិញក៏អាចសម្របសម្រួលដើម្បីខ្មែរដូចគ្នាដើម្បីសម្របសម្រួលដែរ
តែចុះក្នុងករណីលោកកឹមសុខាផ្ទាល់វិញតើលោកសំរងស៊ីនឹងមានវិធានការជួយបែបណាដែរក្នុងករណីគាត់នេះតើកន្លងមកលោកជួយបែបណាដែរក្នុងការដែលគេចាប់លោកកឹមសុខាឃុំឃាំងនេះពីព្រោះមានមតិមួយចំនួនថាការពិតនឹងលើកណាក៏ដោយឲ្យតែលោកសំរងស៊ីមានសេចក្តីប្រកាសព័ត៌មានឬមួយលោកសំរងស៊ីចេញមកសម្ភាសជាមួយនឹងវិទ្យុអាស៊ីសេរីឬមួយក៏វិទ្យុដទៃទៀតណាគឺថែមតែមានតែដាក់បន្ទុកបន្ថែមទៅលើលោកកឹមសុខាជាដើមលោកឆ្លើយតបបែបណាដែរបាទឥឡូវនេះចង់រកដំណោះស្រាយចង់ជួយលោកកឹមសុខាផ្ទាល់គឺមានតែនិយាយរកលោកហ៊ុនសែនបើច្រកឲ្យលោកហ៊ុនសែនចេញដោយសន្តិវិធីนั่นน่ะที่កំពុងនិយាយអាបាញ់មិញណាគឺគណៈបកសង្គ្រោះជាតិអត់មានគំនុំគុំគួនចំពោះនរណាទេអត់មានចាត់ទុកខ្មែរណាជាសត្រូវទេជួយជាលោកហ៊ុនសែនបានធ្វើបាបប្រជារាស្ត្រខ្មែរយ៉ាងណាធ្វើបាបលោកកឹមសុខាយ៉ាងណាក៏យើងមិនត្រូវមានគំនិតសោកសឹកដែរធ្វើម៉េចឲ្យបញ្ចប់វិបត្តិនយោបាយនៅប្រទេសកម្ពុជាឲ្យខ្មែរទាំងអស់បានសុខនឹងឲ្យចំហរបស់យើងឥឡូវខ្ញុំចង់ជួយលោកកឹមសុខាខ្ញុំសូមប្រាប់ទៅលោកហ៊ុនសែនផ្ទាល់លោកហ៊ុនសែនកំពុងតែមើលខ្ញុំនិយាយទៅលោកជុនច័ន្ទបុតណាថាសូមឲ្យយកសំរងស៊ីមកកាត់ទោសវិញមកកុំកាត់ទោសលោកកឹមសុខាពីអាបត្តិដែលគាត់ថាក្បត់ជាតិដែលគាត់ថាសំគំនិតជាមួយបរទេសនាំឲ្យមានការផ្លាស់ប្ដូរនៅប្រទេសកម្ពុជានឹងខ្ញុំមេខ្លោងដែលមានគម្រោងបែបហ្នឹងដែលអនុវត្តគម្រោងបែបហ្នឹងគឺខ្ញុំទេសំរងស៊ីមិនមែនកឹមសុខាទេដែលតែចាប់ប្រកាសលោកកឹមសុខាកាលពីឆ្នាំ2013ថាលោកកឹមសុខាបាននិយាយអីនៅអូស្ត្រាលីយកអ្វីដែលគាត់បានថ្លែងគេថតទៅមកចាក់ផ្សាយថាហ្នឹងហើយជាគាត់តាមគេថាគាត់ក្បត់ជាតិប៉ុន្តែពេលនោះលោកកឹមសុខាគាត់ធ្វើជាអនុប្រធានគណៈបក្សសង្គ្រោះជាតិទេកាលពីខែធ្នូឆ្នាំ2013ខ្ញុំធ្វើជាប្រធានគណៈបក្សសង្គ្រោះជាតិដូច្នេះអ្នកណាដែលទទួលខុសត្រូវធំជាងគេធ្ងន់ជាងគេគឺប្រធានកុំទៅរករឿងអនុប្រធានរករឿងប្រធានរករឿងខ្ញុំសំរងស៊ីឥឡូវដើម្បីសម្រួលថាម៉េចខ្ញុំសូមឲ្យលោកហ៊ុនសែនឯងកំពុងតែស្ដាប់ខ្ញុំណាយកខ្ញុំទៅកាត់ទោសវិញទៅតម្លាក់ចោលទៅការកាត់ទោសលោកកឹមសុខាឬវិញទុកលោកកឹមសុខាមួយអន្លើទៅព្យួតសិនទៅការកាត់ទោសលោកកឹមសុខាឥឡូវកាត់ទោសខ្ញុំសំរងស៊ីវិញហើយខ្ញុំនឹងទៅទីក្រុងភ្នំពេញព្រោះលោកហ៊ុនសែនឯងឈប់ហាមក្រុមហ៊ុនអាកាសចរមិនឲ្យដឹកខ្ញុំបើលោកហ៊ុនសែនឯងឈប់ទៅអំពាវនាវទៅអង្គរដ្ឋាភិបាលថៃកុំឲ្យខ្ញុំឆ្លងកាត់ប្រទេសថៃមកប្រទេសកម្ពុជាតាមផ្លូវគោកខ្ញុំនឹងមកដល់ប្រទេសកម្ពុជាវិញហើយខ្ញុំសន្យាថាខ្ញុំអត់មានអំពាវនាវអត់មានបំផុសបំផុលឲ្យប្រជារាស្ត្រអីបានទេខ្ញុំទៅត្រឹមតែតឡាការដើម្បីឲ្យកាត់ទោសខ្ញុំពីអ្វីដែលលោកហ៊ុនសែនឯងនឹងចោទលោកកឹមសុខាហើយលោកហ៊ុនសែនឯងឲ្យអាយ៉ងលោកហ៊ុនសែនឯងគឺតឡាការអាយ៉ងហ្នឹងគឺខ្សត់ផោះតាថាចោទលោកកឹមសុខាក្បត់ជាតិប៉ុន្តែមានផោះតាទៅយករូបកូនស្រីលោកកឹមសុខាម្នាក់ទទួលទានបាយជាមួយជនបរទេសស្បែកសម្នាក់គាត់តែថតរូបគេកំពុងតែញ៉ាំបាយជាមួយគ្នាថាអានេះផោះតាដែលលោកកឹមសុខាក្បត់ជាតិអីក៏ខ្សត់ដល់ប៉ុណ្ណឹងខ្ញុំសូមឲ្យលោកហ៊ុនសែនឯងទទួលយកផោះតាដែលខ្ញុំចោទខ្លួនខ្ញុំថាខ្ញុំមានតំណែងជាមួយបរទេសច្រើនណាស់ខ្ញុំនឹងបញ្ជូនទៅតុលាការខ្ញុំបានជួបថ្នាក់ដឹកនាំសហរដ្ឋអាមេរិកជួបអង្គការធំដែលគេលើកតម្កើងលទ្ធិប្រជាធិបតេយ្យដែលគេបានជួយគណៈបកសង្គ្រោះជាតិគេជួយគណៈបកតាំងពីគណៈបកសំរងស៊ី25ឆ្នាំម្ល៉េះអញ្ចឹងផោះតាំងច្រើនណាស់យកផោះតាំងទៅកាត់ទោសខ្ញុំទៅដល់ទីក្រុងភ្នំពេញស្អែកនេះទៅដល់ភ្លាមខ្ញុំយកផោះតាំងខ្ញុំផ្ញើផោះតាំងនឹងបញ្ជូនទៅដល់មុននឹងទៀតក៏បានដែរហើយកាត់ទោសខ្ញុំទៅឲ្យលោកកឹមសុខារួចខ្លួនទៅកាត់ទោសខ្ញុំទៅពេលហ្នឹងលោកហ៊ុនសែនឯងបង្ហាញភាពក្លាហានមែនថាហ៊ានប្រឈមមុខតតាំងជាមួយសំរងស៊ីដែលយកផាត់តានេះដាក់ខ្លួនឲ្យខ្លួនឯងកាត់ទោសខ្ញុំនៅទីក្រុងភ្នំពេញតែបើលោកហ៊ុនសែនឯងមិនទទួលយកសំណើរបស់ខ្ញុំនេះទេលោកហ៊ុនសែនឯងអន់ណាស់មានន័យថាលោកហ៊ុនសែនឯងខ្លាចការពិតលោកហ៊ុនសែនឯងជាប់ច្រកមែនតើហើយអញ្ចឹងខ្ញុំរំចាំចម្លើយលោកហ៊ុនសែនឬមួយក៏តឡាការអាយ៉ងរបស់លោកហ៊ុនសែនបាទអរគុណអាដាមដែលបានបកស្រាយចំណុចនេះខ្ញុំពេលវេលាខ្លីតាមពិតខ្ញុំនឹងមិនមានសួរបដិញអីតាក់ទងនឹងបញ្ហានេះទេទុកឱកាសជូនលោកអ្នកស្ដាប់ម្នាក់ដែលយើងភ្ជាប់ទៅហើយពីក្រុងព្រះសីហនុសូមអញ្ជើញលោកសូមមិនបញ្ចេញឈ្មោះបាទសូមអញ្ជើញលោកបាទសូមជាបឋមខ្ញុំបាទសូមបាទអឡូបាទសូមដាក់សំណួរឬមួយក៏មានទស្សនៈអីដោយផ្ទាល់តែម្ដងបាទដើម្បីចំណេញពេល
ជាបឋមខ្ញុំបាទសូមជម្រាបសួរបងជនច័ន្ទបុតហើយនឹងសូមជម្រាបសួរពីចម្ងាយលោកប្រធានសំណងស៊ីផងហើយសំណួររបស់ខ្ញុំបាទមានពីចំណុចដែលខ្ញុំបាទថតលេកន្លងមកដឹងថារឿងហ្នឹងពិតឬក៏មិនពិតទេចំណុចទី1គឺថាការចាប់លោកប្រធានកម្មសខាហ្នឹងគឺជាការរៀបចំផែនការរបស់នាយករដ្ឋមន្ត្រីតើរឿងហ្នឹងដោយគេលើកឡើងដែរឬក៏អត់ហ្នឹងចំណុច1ណាបងបាទហើយចំណុចទី2ចង់សួររឿងលោកប្រធានសំរងស៊ីផ្ទាល់តែម្ដងគឺអ្នកខ្លះគេលើកឡើងថាការដែលលោកប្រធានសំរងស៊ីហ្នឹងគាត់រត់ទៅក្រៅប្រទេសហ្នឹងគឺជាផែនការរបស់នាយករដ្ឋមន្ត្រីដែរតើចំណុចហ្នឹងវាប៉ះឬក៏មិនប៉ះសមឲ្យលោកប្រធានហ្នឹងជួយបកស្រាយទាំងពីរចំណុចសំខាន់បាត់ជាមួយសូមអរគុណសូមជម្រាបអរគុណការពិតនឹងយើងក៏ធ្លាប់ឮដែរអ្វីក៏ដោយនឹងគឺថាសុទ្ធតែជាផែនការរបស់លោកហ៊ុនសែនទាំងអស់ការចាប់លោកកឹមសុខាជាផែនការរបស់លោកហ៊ុនសែនការដែលលោកសំរងស៊ីគេទៅក្រៅប្រទេសនឹងក៏មកជាផែនការរបស់ហ៊ុនសែនតើលោកសំរងស៊ីឆ្លើយតបបែបណាខ្ញុំកាលពីឆ្នាំ2010